ឥឡូវយើងមកមើលតអង្គាខាងកើតខែអើថ្ងៃរះនៅក្នុងប្រធានបទនេះគឺទូប្រងគុំខ្ញុំកាលណានឹងបន្តអំពីប្រធានបទដែលហៅថាខាងកើតឥឡូវនេះយើងបានដឹងអំពីប្រធានបទនោះរួចហើយចូលមកដល់ដើម្បីជាសាក្សីនៃអវតារពាក្យថាសីមាខណ្ឌឬខណ្ឌសីមាសីមាខណ្ឌ ពាក្យថាសីមាខណ្ឌជាព្រំប្រទល់ដូច្នេះពាក្យថាសីមាខណ្ឌគឺខណ្ឌសីមាប្រែថាព្រំប្រទល់ពាក្យថាព្រំប្រទល់នេះយើងនិយាយឲ្យត្រូវនៅក្នុងប្រធានបទគឺយើងសរសេរចេះនៅក្នុងអក្សរសិល្ប៍ឥឡូវនេះទូព្រះអង្គខ្ញុំកាលណាបង្ហាញនេះក៏ដែលញាក់ដូច្នេះគឺជាសេសិនសាក្សី អបើគេនិយាយអំពីព្រាហ្មណ៍សាសនាមានព្រះអីមានព្រះព្រំព្រះព្រំព្រះព្រះព្រំអានេះហៅថាអក្សរសិល្ប៍បល័យគេហៅអីគេព្រះរៈពៈរៈរៈហមៈប្រែថាព្រះព្រំឃើញទេប្រែថាព្រះព្រំព្រះកោដញ្ញៈព្រះកោដញ្ញៈគឺ សាសីនៅក្នុងពុទ្ធសាសនាប្រកោដញ្ញៈបើនៅព្រហ្មញ្ញសាសនាគឺព្រះព្រំព្រះព្រំតំណាងឲ្យអីព្រះព្រំតំណាងឲ្យផែនដីតំណាងឲ្យផែនដីរីឯបើយើងនិយាយពុទ្ធសាសនាកោដញ្ញៈតំណាងឲ្យតំណាងឲ្យសាសីរបស់គឺរបស់ព្រះពុទ្ធសាសនាដូច្នេះទី3ព្រះបាទថតរតព្រះបាទថតរតទី3មេតបទី3អញ្ចឹង យើងត្រូវដឹងថាផុសតាងនៅនេះនៅក្នុងថ្ងៃអង្គារនៅក្នុងព្រះពុទ្ធសាសនាដែលយើងតឲ្យស្គាល់ថាសីមាខណ្ឌគឺជាអ្វីជាព្រំប្រទល់ដើម្បីរកខាងកើតឲ្យច្បាស់លាស់ឲ្យមានសាក្សីទីមួយយើងនិយាយអំពីខណ្ឌសីមាឃើញទេខណ្ឌសីមាឬសីមាខណ្ឌអញ្ចឹងនៅក្នុងទិសអូគឺមានអីគឺមានថ្ងៃអង្គារថ្ងៃអង្គារទិសបូថ្ងៃអង្គារនេះថ្ងៃអង្គារថ្ងៃអង្គារគឺនៅកាងកើតកើតឈៀងបូកើតបូបូពីខាងកើតបូពីអញ្ចឹងយើងនិយាយអំពីអង្គារខាងកើតខែអើថ្ងៃរះអញ្ចឹងយើងរកដើម្បីឲ្យដឹងថាហេតុអ្វីបានជាក្នុងព្រះពុទ្ធសាសនាស្គាល់ខាងកើតនេះដើម្បីជាមូលដ្ឋានព្រោះវាជាសីមាខណ្ឌដែលព្រំប្រទល់យើងរកប្រវែងនិងកម្ពស់ដើម្បីជាតំណាងដូច្នេះខណ្ឌសីមាប្រែមកគឺសីមាខណ្ឌកើតបូព៌ាដូច្នេះនៅក្នុងកើតបូព៌ាយើងតំណាងឲ្យយើងមានព្រះកោដញ្ញៈមួយព្រះព្រំមួយនិងព្រះបាទថតរតព្រះបាទថតរតរួចនៅក្នុងអង្គសេចក្តីអធិប្បាយអក្សរសាស្ត្រនិងអក្សរសិល្ប៍ឲ្យយល់នេះដើម្បីអង្គាយឲ្យច្បាស់ឲ្យមានផុសតាងដើម្បីជាចំហនិងរឹងមាំទៅដល់ធម្មបទបទបង្ហាញជាអក្សរសាស្ត្រនិងអក្សរសិល្ប៍ជាដំណែមរតករបស់ដូនតាឲ្យស្គាល់ថាអ្វីទៅដែលហៅថាភាពរឹងមាំគឺប្រាជ្ញាដោយមានចុះនៅក្នុងអាកំបាំងនៃប្រវត្តិសាស្ត្រហៅថាអក្ខរសូរិយាឬអក្ខរធោដែលជាអាកំបាំងបែកអក្ខរធោមានន័យថាបំបែកយ៉ាងម្ដេចម្ដេចបំបែកឲ្យលោកទាំងឡាយយល់បុរាណអាចារ្យលោកតែងតែបង្កប់នៅក្នុងសូសៈនៅឧបសម្បទាពីអក្ខរធោឃើញទេពីអក្សរសិល្ប៍នៅអក្សរសាស្ត្រអញ្ចឹងនិយាមឲ្យយល់អំពីហេតុនៃប្រធានបទបង្កប់នៅក្នុងសីមាខណ្ឌឬខណ្ឌសីមាប្រែមកវិញគឺព្រំប្រទល់អនៅក្នុងថ្ងៃអង្គារហើយអ្វីបានថ្ងៃអង្គារជាថ្ងៃគេដាក់ខាងកើតបូព៌ាព្រោះវាជាថ្ងៃរះមិនមែនថ្ងៃកើតឡើយដូច្នេះការដែលសាសនារះឡើងល្បីល្បាញចោកខ្ចាយនៃអក្សរសាស្ត្រនិងអក្សរសិល្ប៍និងមហានិកោយើងដែលល្បីល្បាញសប្តាហ៍ថ្ងៃនេះដោយសារតែអក្សរសាស្ត្រនិងអក្សរសិល្ប៍ដែលជាច្បាប់នៃក្បួនរបស់មហានគរដូច្នេះ នៅក្នុងប្រធានបទដែលមាន3នេះជាតំណាងមេតបដែលសំខាន់សំខាន់បំផុតដូច្នេះនៅក្នុងថ្ងៃរះឡើងគឺជាថ្ងៃសុខដុមរមនាគឺជាប់និយមគារបស់យើងនិយាយក្នុងព្រះពុទ្ធសាសនាគឺថ្ងៃដែលព្រះអង្គត្រូវបានបរិនិព្វានគឺព្រះអង្គបរិនិព្វានឃើញទេនៅគោគឺបាត់តាំងពីថ្ងៃហ្នឹងពីថ្ងៃដែលអង្គសាស្តាលេងនៅដូច្នេះមានន័យថាគេយកខាងកើតនេះឯងជាទ្រឹស្ដីនៃការឲ្យដឹងអំពីបែបបទមានកំណើតកើតទាំងអស់ដូច្នេះលោកទាំងឡាយត្រូវចាំវាត្រូវនៅក្នុងព្រះពុទ្ធសាសនាត្រូវនៅថ្ងៃអង្គារខែវិសាខឆ្នាំម្សាញ់ឃើញទេពុទ្ធសករាជដូច្នេះកាលពីចំនួនពុទ្ធសករាជដែលយើងឥឡូវយើងប្រើពុទ្ធសករាជអញ្ចឹងវាដំណដតយូរហើយវាមិនតិចចំនួនមកហើយឥឡូវនេះយើងមកលើកនៅក្នុងព្រះពុទ្ធសាសនាគឺមានមេតបនៅក្នុងតំណាងទាំង3នេះហាក់បីដូចជាស្ដេចមន្ត្រីនិងនិមឺនកហបតីដែលបន្តបន្តនៅក្នុងនេះមានតួអង្គ3អញ្ចឹងលោកទីឡាយត្រូវយល់ព្រះបាទថតរតគឺជាអ្នកដឹកនាំតបច្បាំងអ្នកណាក៏ខ្លាចដែរនៅពួកពួកកន្ធប់ទាំងឡាយគឺចិននេះឯងចិននិងយួននេះឯងដែលនៅក្រោមការបង្កប់នៃអំណាចរបស់ព្រះបាទទសរតណាតែលោកបង្កប់នៅក្នុងអត្តន័យនៃអក្សរសិល្ប៍នេះទាំងអស់តើបានជាអក្សរសាស្ត្របច្ចុប្បន្នវាជាអន្តរការដោយក្លាយខ្លាយយើងហៅថាក្លាយគេហៅថាក្លាយក្លាយនេះគឺជាភាសាណាឲ្យយល់ជាភាសាដូច្នេះវាក្លាយអញ្ចឹងនេះគេហៅថាផុសតាងទី1នៅនឹងចម្ប៉ានគររបស់ដែនមគ្គធៈគឺនៅចម្ប៉ាថ្ងៃអង្គារគឺនៅទិសបូទៅបានជាឲ្យផុសតាងនេះឲ្យត្រូវទាំងអស់ឃើញទេឃើញជាត្រូវរបស់គេគេមានផុសតាងរបស់គេដូច្នេះអក្សរទេពទាំងឡាយគឺជាអក្សរអក្សរដែលមានវិញ្ញាណអក្ខរៈទាំងអស់នេះបើយើងចេះមកពីណាគ្មានអ្នកណាចេះឡើយព្រោះហេតុអីព្រោះតាំងពីសម័យព្រះមកម្លេះដូច្នេះអក្សរទេពទាំងអស់ផ្គុំហៅថាអដ្ឋធាតុអដ្ឋធាតុជាធាតុរបស់ព្រះសម្មាសម្ពុទ្ធដែលលោកមានសរសៃសោតថ្ងៃទាំង7គឺអាទិត្យច័ន្ទជាពុទ្ធពហុសុកសៅរ៍អាទិត្យនេះឯងគេហៅថាសរសៃសោតនៃកែវមณีទាំង7នៃសរសៃសោតឬឲ្យឈ្មោះថាជាសរសៃនាគសរសៃនាគរាជពាក្យថានាគរាជនេះវាវាបានពាក្យមកពីណានៅក្នុងអក្ខរធោគេគេបំបែកចេញមកនៅក្នុងអឺគេហៅថាសត្យវង្សហេហៅថាសត្យវង្សបែកបំបែកពីអក្ខរធោនៅក្នុងអក្សរសិល្ប៍គេហៅថាសរសៃនាគដូច្នេះនេះជាផុសតាងឥឡូវយើងមកមើលក្នុងការបំបែកនៃផុសតាងនៅក្នុងអក្ខរៈនេះតើវាមានទេថាមានផុសតាងរបស់គេបើអញ្ចឹងគេមិនអាចគ្រប់គ្រងនៅគោអឺអាណាចក្រមួយនេះបានដល់ស្គមស្កៃទេសិតតែអ្នកខ្លាំងសិតអ្នកកំពូលរិទ្ធចំណេះវិជ្ជាចែកត្រឹមត្រូវដែលអាចដូច្នេះពាក្យក្លាយក្លាយនេះគេហៅថាខេមរៈភាសាគឺភាសាបានក្លាយមកនៅក្នុងតំបន់តំបន់យើងនិយាយបច្ចុប្បន្នចុះបាទលោកហ្នឹងណាប្រសូតចេញមកជាវិវិន័យនៅក្នុងព្រះវិន័យពាក្យថាសីមាខណ្ឌខណ្ឌនេះជាអក្សរសាស្ត្របបែកចេញពីអក្ខរធោអានេះទូកលំគុំបបែកចេញពីអក្ខរធោឯណាអក្ខរធោមានន័យថាអក្ខរៈទាំងឡាយចល័តយើងនិយាយថាចល័តគ្នាអក្ខរធោគឺចល័តគ្នាចល័តម៉េចចល័តនៅក្នុងស័ព្ទជញ្ជានិងអក្ខរៈទាំងអស់ដូច្នេះលោកទាំងឡាយត្រូវចាំថានៅក្នុងអក្ខរធោគេនិយាយអំពីភាសាបាលីឃើញទេអក្ខរធោគេនិយាយអំពីភាសាបាលីស័ព្ទហើយនឹងពាក្យស័ក្ទិសតោណាគេដាក់ជាងសក៏បានដែរស័ក្ទិឃើញទេស័ក្ទិនេះមានន័យថាស័ព្ទហើយនឹងពាក្យត្រូវយល់នេះហៅថាជាអក្សរសាស្ត្រខ្មែរកូនខ្មែរទាំងអស់ត្រូវចាំត្រូវចេះត្រូវយល់ត្រូវដឹងអំពីប្រវត្តិសាស្ត្រខ្លួនឲ្យស្គាល់កំណត់ខ្លួនទៅប្រទេសជាតិរីកចម្រើនមនុស្សរឹងមាំប្រាជ្ញាវៀងវៃដោយសេចក្តីយល់យល់ប្រកបទៅដោយសតិស្មារតីខាងនេះគឺនៅក្នុងវិន័យហើយនឹងច្បាប់ឥឡូវយើងដឹងហើយថាទិសៈនេះជាជាអក្ខរធោអសីមាខណ្ឌសមខៈនៈយៈឃើញទេអានេះគេប្រើនៅក្នុងអក្ខរធោពាក្យស័ព្ទភាសាបច្ចុប្បន្ន គឺខ្លាយកាឡានេះឥឡូវនេះកាឡានេះទៅជាកាឡាឃើញទេកាឡាកាឡាមានន័យថាម៉េចកាឡាគឺកងសម្ព័ន្ធឃើញឃើញកងសម្ព័ន្ធពីកើតទេកកើតមកខខកើតមកគោគោកើតមកខោឃើញទេខោកើតមកកើតមកងោនៅក្នុង5អក្ខរៈបំបែកនៃនៃអីនៃនៃសហសវត្តឃើញទេសហសវត្តគឺវាមាន5ទសវត្សមាន5ទៀតអញ្ចឹងសហសវត្សស្មើនឹង1000 1000ឆ្នាំហឹមវាដល់100ពាន់ស្មើនឹង1000ឆ្នាំឃើញទេដល់តែពេលទសវត្សទសវត្សទសវត្សស្មើនឹង100ឆ្នាំឃើញអត់ស្មើនឹង100ឆ្នាំឥឡូវយើងនិយាយអំពីអតីតបច្ចុប្បន្នអនាគតទាំង3នេះធ្លាប់បករួចហើយយើងមកមើលអក្ខរធម៌ឥឡូវនេះយើងចាប់ផ្ដើមឲ្យយល់អំពីអក្ខរធម៌នេះគឺមានន័យថាប្រើស័ព្ទសូសូដេសូដួលសូដើសូហោះសូហើមិនមែនជាយើងប្រើទេវាអាចនឹងខុសព្រោះមួយវាប្រើជាបាលីយើងប្រើជាបាលីនៅក្នុងអក្ខរធម៌នេះបបែកនៅក្នុងអក្ខរធម៌ខណ្ឌសីមាបបែកចេញជាបាលីឃើញទេអញ្ចឹងប្រែមកគឺអីសីមាខណ្ឌសីមាខណ្ឌខណជើងដួឃើញអត់នេះយើងបបែកអញ្ចឹងមានន័យថាវាជាច្បាប់និងវិន័យដើម្បីឲ្យយល់ច្បាប់និងវិន័យតើជាអ្វីសួរថាឪពុកម្ដាយអឺវាយកូនខុសទេហើយអ្វីទៅដែលខុសនៅក្នុងច្បាប់ពាក្យថាគេឲ្យសិទ្ធអន្តរកាលគេឲ្យសិទ្ធកាលណាសិទ្ធមានអត់ស្គាល់ពាក្យថាសិទ្ធប្រែយ៉ាងម៉េចសិទ្ធសថាអេដាក់តូចចិញ្ធោសិទ្ធអសិទ្ធនេះសិទ្ធនេះតែមកវិញថាសេចក្តីស្រឡាញ់សេចក្តីស្រឡាញ់អេសេចក្តីស្រឡាញ់ដូច្នេះពាក្យនៅក្នុងច្បាប់អ្វីទៅដែលហៅថាចំណេះវិជ្ជាអញ្ចឹងយើងត្រូវដឹងពាក្យថាចំណេះវិជ្ជាយើងនិយាយអំពីពុទ្ធលោកសំដែងថាតន្តកម្មទូនតន្តកម្មណូជាងដូតន្តកម្មកមកជាងមកតន្តកម្មប្រែថាអីតន្តកម្មប្រែថាអំពើដាក់ទោសដោយដោយដោយវាយនឹងរំពាត់ឃើញទេដោយវាយនឹងរំពាត់អាដោយវាយនឹងរំពាត់ហើយរួចឲ្យធ្វើតាមនឹងអវាទអវាទៈអវាទអវាទៈអវាទៈអវាទៈនេះមានន័យថាច្បាប់និងវិន័យនេះច្បាប់នេះតនអ្នកនេះច្បាប់នេះវិន័យហើយអ្វីបានបែងចែកថាតនអ្នកនេះជាច្បាប់នេះជាវិន័យពាក្យដែលច្បាប់ប្រើក្នុងសិទ្ធិមានន័យថាអាញានេះតនិកម្មអាញាឬដំបងអាញាឬដំបងអាញាឬឬដំបងដំបងឃើញទេអវតៈការព្រៀនប្រដៅទៅតាមទៅតាមច្បាប់ដូច្នេះពាក្យថាតន្តកម្មច្បាប់ច្បាប់មានន័យថាម៉េចដើម្បីសិទ្ធឲ្យត្រូវទៅតាមសុភាវៈទាំងបច្ចុប្បន្នអនាគតនិងអតីតលោកទាំងឡាយត្រូវចាំថាបើឪពុកម្ដាយវាយដោយរំពាត់ឬដំបងមានន័យថាសិទ្ធនោះជាសិទ្ធនៅក្នុងក្តីស្រឡាញ់ចុះបើអ្នកអ្នកផ្សេងពីម្ដាយនិងឪពុកគេដោយរំបងឬរំពាត់ខុសហើយខុសច្បាប់ត្រូវតនកម្មអីគឺអ្នកឯងធ្វើតនកម្មដល់កុមារខុសហីខុសមូលហេតុអីព្រោះអ្នកឯងមិនមែនជាពូជពងពងសាវតាជាអ្នកបង្កើតកុមារនោះឡើយដូច្នេះមានតែពាក្យឲ្យអាវ៉ាតពាក្យឲ្យអាវ៉ាតមានន័យថាពន្យល់ណែនាំឃើញទេនេះក្នុងច្បាប់មហានគរដូច្នេះឪពុកម្ដាយមានសិទ្ធិក្នុងការវាយវាយព្រោះឪពុកម្ដាយវាយក្នុងក្តីស្រឡាញ់ការព្រៀនប្រដៅឃើញទេដល់ទៅពេលកូននឹងធំឡើងប្រើវិន័យហើយនឹងច្បាប់មានន័យថាឲ្យអាវ៉ាតនឹងទូមានព្រៀនប្រដៅឲ្យឲ្យស្គាល់ផ្លូវល្អផ្លូវកុសលឃើញទេអញ្ចឹងណាពីតូចបើមិនត្រូវរំពាត់ទេអត់ក្មេងអត់ទេដូចរាល់ថ្ងៃ រាល់ថ្ងៃអត់ស្គាល់ពាក្យថាសិទ្ធសិទ្ធនឹងរបៀបម៉េចឥឡូវសិទ្ធនឹងប្រែមកអញ្ចឹងណាសិទ្ធប្រែអញ្ចឹងបើចង់ចិញ្ចឹមកូនឲ្យនគររឹងមាំក្នុងរដ្ឋាភិបាលដែលមានការដឹកនាំដូចជាមិនអញ្ចឹងអអរហន្តអរហន្តកោដាញ់មួយព្រះបាទថតរតមួយអញ្ចឹងកាលណាដាក់ញត្តិបែបនេះគឺមនុស្សមានសតិស្មារតីមានបញ្ញាវៀងវៃក្មេងកាលណាខ្លាចហើយចងចាំឃើញទេអត់ហ៊ានធ្វើខុសទៀតទេនេះជាវិន័យណាដល់ទៅពេលយើងប្រែមកទៀតយើងប្រែឲ្យត្រូវច្បាប់និងវិន័យហ្នឹងអចំណេះដឹងគឺជាអ្វីចំណេះគឺអីចំណេះគឺចំណេះគឺច្បាប់ឥឡូវយើងនិយាយខ្សែអំពីច្បាប់មួយសិនចជើងបដល់ស្អាបបដកច្បាប់មួយក្នុងច្បាប់ដូច្នេះមានច្បាប់មានវិន័យចំណេះចេះដឹងប្រែមកវិញថាច្បាប់ចំណេះចេះដឹងគឺការចេះដឹងដោយយល់នៅក្នុងការបង្រៀនពាក្យថាចំណេះគឺជាការដែលព្រៀនប្រដៅឃើញទេចំណេះប្រែមកគឺការព្រៀនប្រដៅពួកនេះអត់មានពាក្យព្រៀនពួកញ៉េរ៉ូដែលស្រីដាណូព្រៀនប្រដៅគេថាព្រៀនប្រដៅព្រៀនប្រដៅនេះវានៅក្នុងការដែលប្រើរំពាត់បានឃើញទេវាអត់មានទោសទេដូចជាគ្រូបង្រៀនឧទាហរណ៍គ្រូបង្រៀនគ្រូបង្រៀនមានសិទ្ធិវាយសិស្សទេថាមានព្រោះនៅក្នុងការព្រៀនប្រដៅឃើញទេអញ្ចឹងសិស្សទាំងអស់ត្រូវតែខ្លាចដូច្នេះពាក្យតែព្រៀនប្រដៅនេះដោយសារតែពាក្យព្រៀននេះឯងបុរាណគេហៅថាបង្រៀនឲ្យចេះបបាច់ក្នុងការបរិភោគដូច្នេះឲ្យឈ្មោះថាពាក្យព្រៀនប្រដៅនេះដោយចំណេះចេះដឹងដូច្នេះពាក្យថាចំណេះចេះដឹងនេះឯងប្រែមកថាការព្រៀនប្រដៅដូចជាលោកគ្រូអ្នកគ្រូចឹងវាយអត់មានទោសទេឥឡូវយើងប្រើពាក្យព្រៀនប្រដៅគឺជាអីគឺជាច្បាប់ហៅថាយុទ្ធសាស្ត្រមិនអានហៅថាយុទ្ធសាស្ត្រយុទ្ធសាស្ត្រគឺពាក្យព្រៀនប្រដៅយុទ្ធសាស្ត្រគឺពាក្យព្រៀនប្រដៅមានន័យថាក្នុងពាក្យនេះអត់មានទោសទេអត់មានទោសទេអត់មានទោសដល់កុមារឡើយទោះបីជាស្នាមរំពាត់ក្តីក៏អត់មាននាមយានសិទ្ធមកដាក់ទោសបានដែរព្រោះហេតុអីព្រោះវិចារការព្រៀនប្រដៅដោយជាប់នៅក្នុងទី1ជាគ្រូបាអាចារ្យទី2ជាឪពុកម្ដាយជាព្រះរបស់ទី1គ្រូជាឪពុកម្ដាយទី2ឃើញអត់អញ្ចឹងច្បាប់ត្រូវយល់កន្លែងហ្នឹងច្បាស់អត់មានបាណាបាណីទេតែបាណាបាណីដូចរាល់ថ្ងៃក្មេងឌឺក្មេងទំនើងគ្មានខ្លាចសង្គមដោយសារអត់ស្គាល់អំពីការរស់នៅដូច្នេះកន្លែងនេះគឺត្រូវឲ្យដឹងថាហេតុអ្វីបានវាជាយុទ្ធសាស្ត្រដោយសារតែបុព្វបុរសយើងដាក់ថាវាជាប្រវេណីប្រវេណីឃើញទេវាជាប្រវេណីនេះហៅថាអ្នកគោរពច្បាប់អ្នកចេះច្បាប់អោឥឡូវចូលមកនៅក្នុងអវាទៈនិយាយចូលអវាទៈគឺវិន័យយើងនិយាយច្បាប់ហើយយើងនិយាយអំពីវិន័យវិន័យវិន័យប្រែមកពីអវាទនេះពីអវាទពីអវាទមានអីគេខ្លះនៅក្នុងពីអវាទនេះពីអវាទនេះយើងមិនអាចប្រើរំពាត់បានទេតែប្រើខុសច្បាប់ខុសច្បាប់រដ្ឋធម្មនុញ្ញឬខុសច្បាប់មហានគរដូច្នេះវាមានតែពាក្យហ្នឹងគឺប្រែមកគឺវិន័យវិន័យគឺអីបញ្ញត្តិឃើញទេពាក្យថាបញ្ញត្តិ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 អីបញ្ញត្តិនៅក្នុងពាក្យការដែលយើងត្រូវប្រើហៅថាចំណេះវិជ្ជាចំណេះចំណេះវិជ្ជាចំណេះវិជ្ជាចំណេះវិជ្ជានេះមិនពាក្យថាចំណេះវិជ្ជាគឺជាវិជ្ជាជាវិជ្ជាដែលអ្នកព្រៀនប្រដៅដោយចង្អុលប្រាប់ឬបង្ហាញនៅតន្តកម្មណាដែលមិនប្រើហិង្សាឃើញទេវាបែងចែកដាច់គ្នាប្រើហិង្សាខុសណាកន្លែងពាក្យនេះព្រោះអីព្រោះវាចូលនៅក្នុងវិន័យវិន័យគឺបញ្ញត្តិហើយឲ្យយល់បញ្ញត្តិប្រែមកគឺអីអញ្ញាជាដំបងអញ្ញាសឹកអញ្ញាសឹកជាដំបងដូច្នេះពាក្យវិជ្ជានេះនៅក្នុងឯកតឯកវចនៈហៅអីហៅថាប្រដៅឃើញទេប្រដៅវាជាអីវាជាអក្សរអក្សរសិល្ប៍ដល់ទៅពេលយើងប្រើនៅក្នុងហ្នឹងគេអីគេឲ្យឈ្មោះថាសិទ្ធិមួយសិទ្ធមួយសិទ្ធិសស្រៈអេដាក់តូចជាងធោស្រៈអេសិទ្ធិសិទ្ធិមានន័យថាម៉េចសិទ្ធិមានន័យថាសិលដែលបានវិបស្សនាឃើញទេដោយអីបាវិបស្សនាប្រែមកគឺគំនិតដែលគិតត្រូវគំនិតដែលគិតត្រូវស្ងប់ ឃើញទេគំនិតដែលគិតត្រូវស្ងប់ប្រដៅរាល់នៃការបង្ហាញផ្លូវដោយចង្អុលដូចជាបង្រៀនឲ្យចង្អុលប្រាប់ណែនាំឃើញទេហៅថាប្រដៅដូច្នេះនៅក្នុងប្រធានបទនេះគឺបែងចែកដាច់ពីគ្នាឥឡូវយើងនិយាយថាសន្តិភាពសណូតទាំងតសន្តិភាពនិងឯករាជ្យឯករាជ្យសន្តិភាពគឺជាអ្វីឯករាជ្យគឺជាអ្វីដូច្នេះកាលណាយើងស្គាល់អំពីសន្តិភាពបានយើងស្គាល់ឯករាជ្យឯករាជ្យអត់ស្គាល់ដូចពងមន់ហើយនិងមេមន់អ្នកណាកើតមុនពងមន់កើតចេញមេហើយបានមេបង្កើតចេញជាពងឲ្យយល់ណាកន្លែងហ្នឹងវាអត់ខុសអំពីលោកទាំងឡាយប្រើច្បាប់នេះទេច្បាប់រាល់ថ្ងៃហើយអ្វីបានមិនមានសិទ្ធិភាពធ្វើឲ្យប្រទេសអន់ខ្សោយដោយបញ្ញាទី1គឺយើងសន្តិភាពមិនឯករាជ្យឃើញទេមូលហេតុអីដោយសារតែយើងអត់ស្គាល់ពាក្យថាសិទ្ធិសិទ្ធិនេះសិទ្ធិនេះក្នុងពុទ្ធសាសនាឲ្យឈ្មោះថាពុទ្ធពុទ្ធចក្រដល់ពេលហើយនេះគេហៅថាអាណាចក្រដូច្នេះពុទ្ធចក្រនិងអាណាចក្របើពុទ្ធចក្រវៀងវៃឆ្លៀវឆ្លាតនៅក្នុងផ្លូវបដិបត្តិឲ្យស្គាល់ថាសមាធិគឺជាអ្វីសមាធិគឺជាគំនិតដែលស្ងប់មានន័យថាស្គាល់នៅរសទាំងឡាយដែលប្រកបនៅក្នុងបញ្ញវៈរក្សាបរិបទាមាគារបស់ព្រះពុទ្ធឃើញទេឥឡូវនេះលោកទាំងឡាយបានយល់ហើយសេចក្តីអត្តដោយសារពេលវេលាខ្លីទូព្រះបង្គំខ្ញុំសួរថាចុះបើធ្វើសង្គ្រាមអ្នកមានសិលចាប់ពីសិល5បណ្ណាការសៀមវាយយកទឹកដីអ្នកនៅក្នុងកម្ពុជារដ្ឋបច្ចុប្បន្ននេះនៅក្នុងអន្តរកាលរក្សាសិលសួរថាបើថៃមកសម្លាប់ប្រងឲ្យគេស្លាប់ទេអ្នករក្សាសិលគ្រប់គ្នាណាថាអត់ទេសិលមានបរិបូរណ៍ប្រកបទៅដោយលក្ខណៈស្គាល់លក្ខណៈលក្ខណៈមានន័យថាបដិបទាទៅតាមផ្លូវរអវាទរបស់ព្រះសម្មាសម្ពុទ្ធមាទាំងឡាយដែលមកផ្ចាំងដើម្បីសម្លាប់នៅមាទាំងឡាយសម្លាប់ខ្លួនឯងជាមុនសម្លាប់ឯងរាគៈមិនបានមានរាគៈព្រោះថាថ្ងៃអង្គារថ្ងៃអង្គារដែលខាងកើតហ្នឹងកម្លាំងកម្មពវៈវាអីគេវាពណ៌ស្វាយថ្ងៃហ្នឹងមានពណ៌ស្វាយឃើញទេពណ៌ស្វាយហើយមានធាតុប្រមាណធាតុរបស់វាមាន8កម្លាំងកម្លាំងណាកម្លាំងថ្ងៃមាន8 8ជាជ្រុងរបស់អ្នកអ្នករក្សាសិលដាច់ខាតត្រូវឆ្វេងយល់ថាខ្លួនឯងមានប្រមាណជ្រុង8ជ្រុង8ជ្រុងមានអីខ្លះមេត្តាករណាមុទិតានិងឧបេក្ខាបែងចែកពី4មក4ទៀតអីគេចំណេះជាអាហារបញ្ញាជាសិទ្ធចិត្តជាអាវុធស្គាល់ចិត្តជាអាវុធទេចិត្តជាអាវុធកាយជាកម្លាំងចឹងចិត្តជាអាវុធអីគេសិល5បើសិនជាបច្ចុប្បន្ននេះអ្នកឯងវាយទុកសិល8និងសិល10ជាជំហានដែលត្រូវដើរមាន3កណាត់ខ្លួនយើងមាន3កណាត់ក្បាលយើងមាន4ដែលហៅថាព្រំក្បាលណាក្បាលយើងមួយក្បាលពោះមួយ2 2ក្បាលជង្គង់2អញ្ចឹងដើម្បីធ្វើសឹកសង្គ្រាមជាមួយពួកហ្នឹងទៅយកក្បាលអីយកក្បាលជង្គង់លឹកផងក្រាបផងក្បាលជង្គង់មានប៉ុន្មានមាន5មានសិល5 5 10ឃើញទេអញ្ចឹងបបែកវាអត់ធ្វើម៉េចបបែកទេយើងប្រើពីរនេះសម្រាប់ទុកខ្លួនឯងសម្រាប់រាគៈមួយរាគៈហ្នឹងឯងកម្លាំងកម្មពវៈចំហាយដោយអីដោយបានតៈវិនយៈឮតាមតិចមួយហើយទៀតឃើញតាមភ្នែកពីរអញ្ចឹងបបែកវាមក5 5មកដាក់សិល5ចំណាំឲ្យបានសិលសិល5ប្រចាំកាយសិល5ជាអាវុធសិល5អាចការពារខ្លួនបានមិនមែនសម្លាប់គេដោយប៉ុនប៉ងទេគឺការពារខ្លួននៅក្នុងផ្លូវច្បាប់គឺយើងការពារខ្លួនឧទាហរណ៍ថាសត្រូវមានចោរមានកំភ្លើងមកបាញ់ប្រហារយើងយើងអាចសម្លាប់ចោរបានអត់មានទោសមូលហេតុអីព្រោះយើងការពារខ្លួនឲ្យយល់ណាការដែលច្បាប់ច្បងដែលបញ្ចូលនៅក្នុងប្រទេសរាល់ថ្ងៃនេះគេឲ្យអ្នកឯងរក្សាសិលឲ្យអ្នកឯងធ្វើល្អគេធ្វើអ្នកឯងធ្វើល្អអត់ស្គាល់អំពីល្អហ្នឹងដំណើរល្អបដិបទាដោយកុសលនឹងរបៀបម៉េចអ្នកឯងច្បាស់ជាងាប់ហើយមិនមែនមានសង្គ្រាមនាំគ្នាទៅអង្គុយសមាធិឲ្យចិត្តស្ងប់ទេសួរថាបើគេយកអស់គេឲ្យអ្នកឯងអង្គុយសមាធិអត់អត់គេមិនដល់ឲ្យអ្នកឯងមកមកអង្គុយសមាធិស្រួលស្រួលទេព្រោះតែកាលណាគេយកបានអ្នកឯងខ្លាចជាឆ្លើយសឹកអញ្ចឹងគេយកអ្នកឯងធ្វើទីសកឲ្យគេមិនឲ្យយកអ្នកឯងមកអង្គុយកម្មដ្ឋានសមាធិស្អីទៀតទេអាហ្នឹងកន្លែងហៅអវិជ្ជាពួកសត្រូវទាំងឡាយវាបំផ្លាញលោកអ្នកទាំងកន្លែងកន្លែងហ្នឹងដែលលោកអត់ស្គាល់ភូមិសាស្ត្រខ្លួនឯងអត់ស្គាល់អ្វីទៅដែលថាជាប្រទេសរបស់ខ្លួនត្រូវគ្រប់គ្រង កន្លែងនេះកន្លែងគ្រោះថ្នាក់អាក្រក់ណាស់ខ្មែររលាយបាត់ភាសានេះដោយសារកន្លែងហ្នឹងវាកើតចេញពីបាត់មកបត្រៃបីដកប្រែព្រួលសូស្រាប់ឲ្យតន់វាមិនបាត់ទៅណាតែវាប្រែព្រួលសូដូច្នេះបត្រៃបីដកដែលនៅក្នុងភាពដែលហៅថានៅសល់គឺនៅសល់មនុស្សដែលអវិជ្ជានេះឯងហៅថាបត្រៃបីដកអត់តន់ប្រែដូច្នេះអ្វីដែលសំខាន់គឺលោកអ្នកត្រូវដឹងថាពាក្យយុត្តិធម៌គឺយ៉ាងម៉េច ព្រោះយើងមិនចង់បានដីគេដីរបស់យើងនៅព្រោះយើងយើងអត់លោភលន់ព្រោះគេអញ្ចឹងដីទាំងអស់នៅក្នុងព្រំប្រទល់ខាងលិចទូរំគុំប្រាប់ហើយនៅខាងឡាវណាមានមានផុសតាងទុកនៅដល់ហើយអញ្ចឹងយើងយើងមិនទាំងមាត់មិនទាំងកផងឃើញទេតែដោយសារដោយសារពួកនោះវាមិនស្គាល់នៃភាពហៅថាបុណ្យជាកុសលបើវាអត់ស្គាល់ផ្លូវជាកុសលហើយអញ្ចឹងអ្នកគួរធ្វើម៉េចឲ្យវាមកពីកន្លែងណាឲ្យទៅកន្លែងណា យើងអត់បាច់ចាំទៅប្តឹងអង្គការឬទៅប្តឹងជនជាតិណាទេព្រោះច្បាប់វាមានមួយរួចហើយគេចងក្រងទុកហើយគេឲ្យដេញអីគេឲ្យដេញពពួកឆ្លៀនពៀនអ្នកណាជនជាតិទាំងអស់គឺថាដេញធ្វើអីដេញឲ្យទៅកន្លែងវិញរៀបចំរចនាសម្ព័ន្ធឲ្យស្គាល់ភូមិសាស្ត្រច្បាស់ឲ្យស្គាល់កំណែតខ្លួនឲ្យច្បាស់រាល់ថ្ងៃគេហៅថាខ្មែរខ្មោចឃើញទេខ្មែរអត់រោមិនបានអត់រោ ពាក្យថារោមួយម៉ាត់នេះអត់រោអ្វីដែលជារបស់ខ្លួនអត់ស្គាល់ខ្លួនឯងមានម៉ានជ្រុងឃើញទេនេះទូព្រះបង្គំខ្ញុំកាលណាមិនថាឲ្យអស់លោកអ្នកដឹកនាំបច្ចុប្បន្នទេឲ្យអស់លោកភ្ញាក់សួរតែទូព្រះបង្គំមកបង្ហាញត្រូវអីត្រូវតែបង្ហាញពេលវេលាដល់ត្រូវបង្ហាញព្រោះអីព្រោះថាទេពទាំងឡាយគេបានរស់រៀនមានជីវិតទៅបានគេឲ្យពលឹកពលឺឡើងដើម្បីជាព្រះសទ្ធំដែលជាធម្មៈពិតប្រាកដ ធัวឃើញពិតចាប់បាននិងប្រើប្រយោជន៍ឲ្យបាននៅមេត្រីភាពហៅថាសីមាខណ្ឌគឺខណ្ឌដែលសីមាគឺបដិបទាននៅក្នុងផ្លូវសម្មាសម្ពោធិញាណហៅថាកំសែងសារពេចឃើញទេសារពេចញាណគឺញាណសម្បយុត្តញាណញាណដែលមានសតិស្មារតីរឹងមាំនេះផុសតាងប៉ុណ្ណេះអាចទេអាចត្រូវនៅក្នុងប្រយោគទាំងអស់ហ៎អក្សរៈទាំងអស់មានទាំងអក្សរៈធោណាមានទាំងមគ្គធៈមានទាំងផុសតាងអរហន្តទុកឲ្យស្រេចមានតាំងពីការឲ្យឃើញតើសេចក្តីដែលត្រូវបានរឹងមាំគឺអីលោកទាំងឡាយបានឃើញហើយផុសតាងសូរិយាចន្ទ្រាញែកគ្នាញែកដោយរបៀបម៉េចញែកដោយសិលនេះសិល5នេះគឺមានសិល5សិល8សិល10 3ណាថ្ងៃ15កើតថ្ងៃសិលថ្ងៃ8 ពីរហ្នឹងមកបូកថ្ងៃបូកថ្ងៃ2អឺពុទ្ធគុណ3អធម្មគុណ2ស្មើនឹង5ឃើញទេចេះឲ្យចេះប្រត់ប្រយុទ្ធទូព្រះបង្គំខ្ញុំកាលណាតែងតែពោលថាចំណេះជាអាហារបញ្ញាជាឱសថចិត្តជាវុធកាយជាកម្លាំងកម្លាំងឯណាដែលបានមកអំពីធម្មៈគឺជាកម្លាំងប្រាជ្ញាឃើញអត់កម្លាំងប្រាជ្ញាទៅសម្រាប់គេថាអត់ទេអ្វីដែលបដិបទាត្រឹមណាគឺត្រឹមហ្នឹងអានេះគេហៅថាអ្នករក្សាសិលឃើញទេហៅថាអ្នកនាំមកនៅកុសលនេះជាច្បាប់មហានគរ មិនចិត្តបានណាបានដីអាអាម៉ែឪបដៅកូនយកម៉ែឪទៅដាក់គុកអាហ្នឹងត្រូវទេអត់ត្រូវទេខ្មែរសិលសម្រាប់ខ្លួនឯងដោយអត់យល់ពីធម៌គេឲ្យសម្រាប់ខ្លួនឯងយកទៅសម្រាប់ខ្លួនឯងអញ្ចឹងហាក់បីដូចយកម្ដាយឪពុកទៅដាក់ទោសអញ្ចឹងសម្រាប់រីកៈគឺសម្រាប់ចំណងដែលចំណូលនាំមកនៅមិនប្រយោជន៍បើចំណងនោះជាចំណូលនាំមកនៅប្រយោជន៍គួរណាស់នឹងបដិបទាទៅ ឥឡូវវីដេអូនេះទូព្រះគុំធ្វើប៉ុណ្ណឹងដើម្បីបញ្យល់ហ្នឹងឲ្យលោកដឹងហើយសង្ឃឹមថាលោកទាំងឡាយនឹងឆ្វេងយល់លើកហេតុផលដែលទូព្រះបង្គំប្រកាសណាបង្រៀននេះមិនមែនដើម្បីបន្ទុះស្រាយឡើយគឺលើកហេតុមួយផលមួយយកមកឲ្យអ្នកគឺសេចក្តីអាក្រក់មួយសេចក្តីល្អមួយអត់មែនទៅចង់បានថាអូលោកឯងត្រូវឲ្យប្រាក់ខ្ញុំប៉ុណ្ណេះទើបបានខ្ញុំបង្រៀនណាអ្នកឯងឲ្យយកស័ក្តិខ្ញុំប៉ុណ្ណេះទើបមកឲ្យខ្ញុំបង្រៀនអត់ទេ ទូលព្រះបង្គំខ្ញុំកាលណាថាមនុស្សគ្មានប្រយោជន៍តែរកប្រយោជន៍ឲ្យអ្នកនោះឃើញទេមួយពីរសម្ដីទូលព្រះបង្គំខ្ញុំប្រកាសណាថាមនុស្សម្នាក់អាចយកដៃបាំងមេឃចិត្តទើបបានគេហៅថាមនុស្សបើមនុស្សមិនអាចយកដៃបាំងមេឃបានទេគេមិនហៅមនុស្សឡើយគេហៅយក្សពីរបីគេហៅថាមនុស្ស ដែលកែរោគឧបសម្បទាដោយយកធម្មៈមកព្យាបាលជាឱសថហៅថាទឹកព្រះបរិត្តដូច្នេះយកមេត្តាករណាមុទិតាឧបេក្ខាទោះបីជាអ្នកណាថាយ៉ាងម៉េចក៏ដោយសំខាន់ធម៌របស់ព្រះទី1គឺអត្តន័យសេចក្តីអធិប្បាយនោះវាមានប្រយោជន៍នាំប្រយោជន៍ជាឱសថដែលមានកម្លាំងកម្លាំងបុណ្យកម្លាំងសទ្ធាតែណាមានកម្លាំងសទ្ធាហើយបិទសហកតាធម្មមាននេះឯងជាធម៌ដ៏ប្រណិតគោរពលំអត់លំអោនកាយវាចាស្ដាប់ដោយយកចិត្តទុកដាក់ដូចជាទូព្រះបង្គំខ្ញុំកាលណាបញ្យលនេះលោកទាំងឡាយត្រូវចាំថាលោកទាំងឡាយត្រូវចាក់ស្ដាប់សារចុះសារឡើងដើម្បីឲ្យយល់នៅក្នុងការដែលទូព្រះបង្គំខ្ញុំកាលណាបញ្យលមិនត្រឹមតែបរិញ្ញាទេបញ្យលដល់ថ្នាក់ឲ្យស្គាល់ហេតុហើយនឹងផលដូច្នេះលោកទាំងឡាយយកទៅគិតពិចារណាខ្លួនឯងទៅហើយក៏កុំបាច់លៀបពណ៌ណាទូព្រះបង្គំខ្ញុំកាលណាគ្មានបំណងបំផ្លាញជាតិទេទូបង្គំខ្ញុំកាលណាគឺជាបុគ្គលរស់នៅម្នាក់ឯងគេហៅថាជនឯកោឬជនអនាមិកព្រោះហេតុអីព្រោះតែបដិបទាទៅតាមផ្លូវព្រះសទ្ធំ។